សំណាច់ក្រឡាហោមសោខេងអញ្ជើញប្រកាសលោកខួយរីដាជាអភិបាលខេត្តពោធិ៍សាត់ទឹកត្រឡាចប្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តនៅព្រឹកថ្ងៃច័ន្ទ13រោចខែកដិកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2022សំណាច់ក្រឡាហោមសោខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសលោកខួយរីដាឲ្យចូលកាន់មុខតំណែងជាអភិបាល
ទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon refreshingly cools.